តើបន្ទាប់ពីលំហាត់មុនយើងកាន់ក្តារធ្វើលំហាត់នៅក្នុងទឹកបែរដល់ទៅហាយើងហៀងហើយទៅអត់យើងមើលលំហាត់នឹងហើយឥឡូវយើងដល់លំហាត់បន្ទាប់គឺលំហាត់រាងកាយដៃអឺដើម្បីធ្វើលំហាត់នៅក្នុងទឹកបានយើងត្រូវមកធ្វើនៅលើគោកសិនដើម្បីឲ្យយើងវាថាយើងស្ទាត់នៅលើគោកទីសិនណាពេលយើងចុះទឹកយើងអាចធ្វើបានយកហ្មងចាបន្ទាប់យើងគេងក្រោយអាងគេងកាប់មុខដៃមួយកាន់ក្តារចេះសិនហើយយើងកាន់7ចឹងសិនបានហើយមើលទៅក្រោមជើងយើងក៏តន់គួងគៀមសដុកនៅស្ងៀមហើយមើលទៅក្រោមកាយងាកដល់ដង្ហើមបោះដៃទៅវិញមើលទៅក្រោមកាយងាកដល់ដង្ហើមបោះដៃទៅវិញមើលទៅក្រោមយើងអាចធ្វើលំហាត់នឹងបានកាយងាកដល់ដង្ហើមឲ្យស្មើគ្នាបោះដៃទៅវិញមើលទៅក្រោមឲ្យស្មើគ្នាធ្វើមួយខាង10ដងបានពេលយើងធ្វើមួយខាងស្ទាត់ហើយយើងបែរមុខទៅខាងនោះម្ដងជើងមួយខាងនេះម្ដងហើយធ្វើ10ដងដូចគ្នាធ្វើឲ្យស្ទាត់ដើម្បីដល់ពេលយើងចុះទឹកទៅយើងអាចធ្វើបានហើយកុំភ្លេចដល់ពេលកាយហ្នឹងម្រាមដៃយើងបើទៅចិត្តកុំចំហបិទម្រាមដៃឲ្យចិត្តពេលកាយចូលម្រាមដៃទៅក្រោមកាយឲ្យដល់ក្រោយអស់ហើយងាកបោះដៃទៅវិញយល់អត់ហាមើលទៅមុខអានេះគឺសារដល់លោកគ្រូត្រូវការបញ្យល់ចឹងលោកគ្រូមើលទៅមុខតែលំហាត់ហ្នឹងហាមើលទៅមុខទៀតលោកគ្រូធ្វើមួយមួយឲ្យមើលពេលយើងកាយហ្នឹងយើងកាយដល់ក្រោយណាមិនកាយត្រង់ពាក់កណ្ដាលនេះបោះទៅវិញក៏ខុសដែរយើងខាតយល់អត់យើងកាយដល់ក្រោយអស់បែរងាកទៅដង្ហើមមើលទៅក្រោមវិញតាមលោកគ្រូធ្វើ5ដងឲ្យមើលឲ្យត្រូវអូខេយើងអាចធ្វើលំហាត់នឹងឲ្យស្ទាត់បានធ្វើមួយខាង10មួយខាង10ឬក៏យើងក៏ថាអត់ស្ទាត់ទេយើងអាចធ្វើមួយខាង20ក៏បានដែរដោយសារតែវាស្រួលដែរយើងធ្វើលើគោកដើម្បីដល់ពេលយើងចោលទឹកទៅយើងធ្វើលំហាត់បន្ទាប់បានស្ទាត់យកមក